ការវិនិយោគនៅក្នុងទំហំទឹកប្រាក់ដ៏ច្រើនសម្បើមសម្រាប់បណ្ដាប្រទេសនៅឯអាហ្វ្រិកពីសំណាក់ប្រទេសចិនធ្វើឲ្យយើងមានជាចម្ងល់ថាតើចិនចង់បានអ្វីពីក្រុមប្រទេស Global South ទាំងនោះនៅគ្រាដែលស្ថានភាពពាណិជ្ជកម្មពិភពលោកបច្ចុប្បន្នកំពុងតែជួបនៅបញ្ហាប្រឈមហើយនៅក្នុងនោះដែរចំពោះប្រទេសនៅក្នុងតំបន់មួយចំនួនក៏កំពុងតែជួបបំណុលរបស់ចិនកាន់តែច្រើនផងនោះកាលពីដើមខែកញ្ញាកន្លងទៅនេះប្រធានាធិបតីចិនលោកស៊ីជីនពីងថែមទាំងបានសន្យាផ្តល់មូលនិធិចំនួន $500,000,000ដល់បណ្ដាប្រទេសនៅក្នុងតំបន់អាហ្វ្រិកដើម្បីជួយកសាងហេដ្ឋារចនាសម្ព័ន្ធនិងបង្កើតការងារ100,000កន្លែងក្នុងគោលបំណងគោះរំលើងអំណាចពាណិជ្ជកម្មនិងបច្ចេកវិទ្យារបស់សហរដ្ឋអាមេរិកសម្រាប់ចិនក្រុមប្រទេស Global South បានក្លាយជាមូលដ្ឋានថ្មីមួយដ៏សំខាន់នៃភូមិសាស្ត្រសេដ្ឋកិច្ចហើយការគិតបែបនេះរបស់ចិនគឺឈរទៅលើមូលដ្ឋាននៃការផ្លាស់ប្តូរកំណើនសេដ្ឋកិច្ចចេញពីបណ្ដាប្រទេសអភិវឌ្ឍទៅកាន់ប្រទេសកំពុងអភិវឌ្ឍក្នុងនោះរួមមានទាំងចិនផងដែរបើតាមទិន្នន័យដែលចេញផ្សាយដោយមូលនិធិរូបិយវត្ថុអន្តរជាតិហៅកាត់ថា IMF ក្រុមប្រទេសទីផ្សារងើបឡើងថ្មីនិងក្រុមប្រទេសកំពុងអភិវឌ្ឍឬក៏ Global South គឺតំណាងឲ្យ 44% នៃផលិតផលក្នុងស្រុកសរុបឬ GDP របស់ពិភពលោកនៅក្នុងលក្ខខណ្ឌអំណាចទិញក្នុងឆ្នាំ2000សប្តាហ៍បណ្ដាប្រទេសទាំងនេះបានចូលរួមចំណែក 59% ឲ្យនោះនៃទំនផលសេដ្ឋកិច្ចពិភពលោកហើយ IMF ព្យាករថាអាចនឹងកើនឡើងដល់ 62% នៅឆ្នាំ2029ម្ល៉េះហើយផ្អែកលើទស្សនៈរបស់ចិនការពង្រីកទំនាក់ទំនងសេដ្ឋកិច្ចជាមួយបណ្ដាប្រទេសទាំងនោះគឺផ្អែកទៅលើហេតុផលធំធំពីរយ៉ាងទី1កំណើនសេដ្ឋកិច្ចនៃបណ្ដាប្រទេស Global South នឹងជួយបង្កើនតម្រូវការនាំចេញសម្រាប់ចិនដែលកំពុងតែប្រឈមមុខនឹងរបាំងពាណិជ្ជកម្មនៅក្នុងប្រទេសលោកខាងលិចប៉ុន្តែទៅចំណែកនាំចេញរបស់ចិនទៅកាន់ក្រុមប្រទេសកំពុងអភិវឌ្ឍទូយ៉ាងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បានកើនឡើងយ៉ាងឆាប់រហ័សក្នុងប៉ុន្មានឆ្នាំថ្មីៗនេះទំនាក់ទំនងពាណិជ្ជកម្មទ្វេភាគីលើមុខទំនិញរវាងចិននិងតំបន់នេះមានទំហំប្រហែលជា$515,000,000,000កាលពីឆ្នាំ2017មួយឆ្នាំមុនសង្គ្រាមពាណិជ្ជកម្មរវាងអាមេរិកនិងចិនផ្ទុះឡើងហើយបានកើនឡើងដល់$911,000,000ឯណោះកាលពីឆ្នាំ2023ដោយធ្វើឲ្យសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬក៏អាស៊ាននោះក្លាយទៅជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់ចិនចំណុចសំខាន់ទី2ក្រៅតែផ្ដល់ឲ្យចិននៅទីផ្សារសម្រាប់លក់ផលិតផលហើយនោះបច្ចេកវិទ្យាដែលកំពុងព្យាយាមត្រូវទទួលការរាំងខ្ទប់ពីសំណាក់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តក្រុមប្រទេសកំពុងអភិវឌ្ឍក៏បានផ្ដល់ផ្លូវកាត់មួយសម្រាប់ចិនកិច្ចពិការរដ្ឋបិតរបស់លោកខាងលិចផងដែរការវិនិយោគរបស់ក្រុមហ៊ុនចិននឹងជួយឲ្យបណ្ដាប្រទេសទាំងនេះផលិតផលិតផលដែលប្រើប្រាស់សមាសធាតុផ្សំមានប្រភពមកពីចិនប៉ុន្តែមានគោលដៅនាំចេញទៅកាន់ទីផ្សារលោកខាងលិចជាឧទាហរណ៍ផលិតផលមួយភាគធំដែលចិននាំចេញទៅកាន់ទីផ្សារបណ្ដាប្រទេសជាសមាជិកអាស៊ានគឺជាផលិតផលពាក់កណ្ដាលសម្រេចដែលធ្វើឲ្យផលិតផលទាំងនោះអាចចូលទៅកាន់ទីផ្សារអាមេរិកបានជាការពិតណាស់សហរដ្ឋអាមេរិកនិងលោកខាងលិចអាចនឹងព្យាយាមបិទទ្វារក្រៅមួយនេះរបស់ចិនក៏ប៉ុន្តែពួកគេប្រហែលជាត្រូវលះបង់ខ្ពស់ដែរក្នុងការបង្កើតគោលនយោបាយពាណិជ្ជកម្មជាមួយក្រុមប្រទេស Global Southទៅទៅវិញក្រុមហ៊ុនចិនអាចបង្វែរការវិនិយោគរបស់ពួកគេនិងបង្កើតរោងចក្រដំឡើងកាន់តែងាយស្រួលជាងមុនដោយសារតែការកើនឡើងនៅតួនាទីរបស់ម៉ាឡេស៊ីថៃនិងវៀតណាមនៅក្នុងខ្សែសង្វាក់ផ្គត់ផ្គង់សម្រាប់ផ្ទាំងសូឡានិយាយដល់ការបង្កើតផលិតផលពាក់កណ្ដាលសម្រាប់នេះដែរប្រទេសកំពុងអភិវឌ្ឍជាច្រើនបាននិងកំពុងតែបើកទ្វារស្វាគមន៍ប្រទេសចិនដើម្បីបង្កើតការងារក្នុងស្រុកផ្ទាល់តែម្ដងដូច្នេះការដាក់ទណ្ឌកម្មឬក៏ការដំឡើងពន្ធទៅលើបណ្ដាប្រទេសដែលប្រើប្រាស់ធាតុផ្សំផលិតដោយចិននឹងមិនអាចឲ្យសហរដ្ឋអាមេរិកប្រមូលបានការគ្រប់គ្រងនិងរកបាននូវមិត្តថ្មីៗនោះឡើយ
ពីព្រោះនៅក្នុងកែផ្នែកក្រុមប្រទេស Global South មួយចំនួនលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកតែងតែចូលចិត្តប្រើប្រាស់អំណាចឬក៏ទណ្ឌកម្មដើម្បីបង្ខំឲ្យអ្នកដទៃដើរតាមគោលនយោបាយរបស់ខ្លួនជាក់ស្ដែងដូចជាការដាក់ទណ្ឌកម្មលើរុស្ស៊ីជាដើមជាការយកឃើញបែបនេះអាចផ្ដល់ឱកាសឲ្យចិនប្រមូលការគ្រប់គ្រងពីក្រុមប្រទេស Global South ដើម្បីស៊ីសងគ្នាជាមួយសហរដ្ឋអាមេរិកដោយដាល់អាមេរិកគៀងគោប្រទេសអឺរ៉ុបទប់ទល់ជាមួយចិនប៉ុន្តែវាមិនមែនជារឿងងាយស្រួលនោះទេសម្រាប់លោកស៊ីជីនពីងណាមួយ Global South គឺជាក្រុមប្រទេសចម្រុះក្នុងនោះឥណ្ឌាក៏ជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងថានឹងក្លាយជាមហាអំណាចសេដ្ឋកិច្ចលេខ3នៅលើពិភពលោកនៅប៉ុន្មានឆ្នាំខាងមុខទៀតនោះដែរហើយក៏ជាគូប្រជែងដ៏ធំមួយរបស់ចិនខណៈប្រទេស Global South ដទៃទៀតដូចជាមិចស៊ិកនិងអេស៊ីបមានទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកល្អប្រសើរជាងចិនចំណុចដ៏កាន់តែពិបាកមួយទៀតនោះគឺលោកខាងលិចក៏នឹងមិនបោះបង់ Global South ងាយៗឲ្យទៅចិននោះដែរនៅត្រង់នេះវាជាឱកាសដែលក្រមប្រទេសកំពុងអភិវឌ្ឍត្រូវក្តាប់ឲ្យជាប់ដើម្បីស្វែងរកប្រយោជន៍សម្រាប់ប្រជាជនរបស់ពួកគេតាមរយៈការស្វាគមន៍ការវិនិយោគពីសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងការប្រជែងរវាងអាមេរិកនិងចិនការពង្រីកឥទ្ធិពលនិងស្វែងរកផលប្រយោជន៍ក៏នឹងតម្រូវឲ្យចិនធ្វើការលះបង់ដែរនៅក្នុងរយៈពេលខ្លីទីក្រុងប៉េកាំងអាចប្រឈមមុខនឹងការអំពាវនាវកាន់តែច្រើនឡើងឲ្យលុបចោលខ្លះនៅបំណុលដែលខ្លួនបានផ្ដល់ទៅឲ្យក្រមប្រទេសកំពុងអភិវឌ្ឍហើយនៅក្នុងរយៈពេលវែងចិនអាចប្រឈមនឹងការបាត់បង់ប្រទេសជាដៃគូពាណិជ្ជកម្មថ្មីៗប្រសិនបើបណ្ដោយឲ្យមានអត្តរេកពាណិជ្ជកម្មខ្លាំងពេកដោយដែលខ្លួនធ្លាប់មានជាមួយលោកខាងលិចអស់រយៈពេល2ទសវត្សរ៍មកនេះតែបើទោះបីជាបែបនេះក្តីបញ្ហាប្រឈមទាំងនេះមិនអាចកំញើឬក៏រារាំងលោកស៊ីជីនពីងពីការបន្តកិច្ចប្រឹងប្រែងពង្រឹងទួលនីតិក៏ដូចជាទំនាក់ទំនងជាមួយក្រុមប្រទេស Global South បានឡើយពីព្រោះថាទំនាក់ទំនងសេដ្ឋកិច្ចរបស់ចិនជាមួយលោកខាងលិចមានតែកាន់តែអាក្រក់ទៅអាក្រក់ទៅប៉ុណ្ណោះដែលនេះធ្វើឲ្យរូបលោកនៅសល់ជំរឿតិចតួចនៅក្នុងដៃកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជាyou